ទី1ហ្នឹងក៏ថាជោគជ័យដល់ពេលដូងធំល្មមមកមើលទៅវាពិបាកនឹងការថែទាំពិបាកយើងដើរមើលតាមត្រយោតំណក់ទឹកហ្នឹងវារៀងអាខ្លះក៏វាស្ទះខ្ញុំសពថ្ងៃនៅនេះខ្ញុំកសិករនៅចំការនៅអីដាំផលិតដាំសក់ពូតឡាចអីពោតជារាល់ឆ្នាំហ្នឹងដែរប៉ុន្តែឥឡូវខ្ញុំមកចាំឲ្យបងវណ្ណាមើលថែទាំដូងគាត់ហ្នឹងរយៈពេល4ឆ្នាំហើយបាទផ្ទៃដីសរុបមិនគិតតែជាដីស្រែទេគិតជាចំការដូងវា10ហាត់ដូងទាំងអស់សរុបទាំងអស់ទាំងតូចទាំងធំវាចូល2000ជាងបាទខ្ញុំធ្វើវាស់វែងដាំឲ្យគាត់តាំងពីធ្វើដីដំបូងមកទឹកដីហ្នឹងលែងដាំដូងឡើងហ្នឹងខ្ញុំដាំហើយខ្ញុំវាស់ជាកឡូនកលាដីហើយអស់បានខ្ញុំដាំហ្នឹងខ្ញុំអត់បានចែកទេសពីមុនមកហងដាំពីចាស់ពីដើមដើមមកជាតែដាំដាំប៉ុន្តែឥឡូវដល់តែមានអ្នកចែកទេសឥឡូវវាមានមេរោគច្រើនណាស់មានតាំងពីដួងប៉ារ៉ាអាមីអីទេអាហ្នឹងដូចជាបង្កើតជាមេរោគមានស្លាបទេរៀងកព្រិកប្រាក់ប៉ារ៉ាហ្នឹងតែឥឡូវទី1ទី2ទៀតឥឡូវវាចេញមកអាមូស្លឹកនេះមូស្លឹកហ្នឹងវាមានដូចជាកូនតកោតូចតូចហ្នឹងវាមករួមរិទ្ធប៉ុន្តែឥឡូវបានកម្ចាត់វាច្រើនច្រើនសាររបស់វាដែរណាបានលូតលាស់បានប៉ុណ្ណឹងវិញពីមុនបងអត់តាន់បានរៀបដល់ដាំហើយបានបានរៀបរៀបទី1ហ្នឹងក៏ថាជោគជ័យដល់ពេលដូងធំល្មមមកមើលទៅវាពិបាកនឹងការថែទាំពិបាកយើងដើរមើលតាមត្រយោតំណក់ទឹកហ្នឹងវារៀងអាខ្លះក៏វាស្ទះប៉ុន្តែយើងមើលវាដល់យើងដើរគ្រប់គ្រប់គុំបានបានសពបើថាយើងមិនដើរគ្រប់គុំអត់បានសពទេយើងមើលអត់ឃើញព្រោះត្រយោងយើងអត់បដែតវាឡើងលើហោះវានៅកប់នៅដីវានៅស្មើដីអញ្ចឹងណាដល់អញ្ចឹងដល់យើងបើកទឹកបើកអីមកយើងដល់ដើរតាមជួរអញ្ចឹងតាមជួរឆ្វេងដាំហ្នឹងមើលមើលយើងហើបមើលមើលមើលវាចេញមិនចេញអីហ្នឹងយើងនៅដករុកយើងផ្លុំយើងរុកវានឹងចេញដែរព្រោះរយូវាវែងចេះរយូវាវែងបដាក់នឹងដីណែមកបង្កើតជាប្រព័ន្ធរយូឲ្យខ្ញុំនេះក្រុមហ៊ុនហ្គេនបាទផលិតផល S2000 គ្រូបាទ S2000 ហ្នឹងគាត់មកម្លើងឲ្យខ្ញុំហ្នឹងឥឡូវវារៀងដំណើរការល្អជាងមុនងាយស្រួលខ្ញុំបានដល់ពេលវាយើងបើកវាចេញទឹកទៅយើងងាកទៅឆ្វេងក៏ឃើញងាកមកស្ដាំក៏ឃើញបើថាทางណាផ្ទះមួយយើងទៅចំណុចហ្នឹងហ្មងវាលឿនជាងលឿនជាងណែមុនអាក្រោយចំណេញពេលជាងអាចាស់អាចាស់យើងដើរ4ម៉ោងស្មើនឹងអានេះយើងដើរតែ1ម៉ោងឯងអាក្រោយយើងដើរ1ម៉ោងវាអាចសពហើយដីមកបាក់វេនដែលយើងដាំយើងមកបើកហ្នឹងយើងអាចណែដកឃ្លាមកកាត់ស្មៅយើងដើរមើលនេះមើលនោះអីបានបន្ថែមទៅមុខទៀតបាទបាទសត្វល្អិតសត្វអីវាមកស៊ីអាណាវាប៉ះពាល់អីដើមណានីមួយមួយយើងអាចពិនិត្យនឹងបានឃើញបានយល់ក្រុមការងារចុះមកបង្រៀនខ្ញុំថាបើពេលបើកទឹករយៈពេលមួយសប្តាហ៍យើងត្រូវមើលអាសម្រស់ទឹកហ្នឹងសាមើលហ្នឹងពេលយើងបើវាស្ទះហើយយើងសាយកមកលាងអាហ្នឹងមួយអាទិត្យឬមួយពីរអាទិត្យយើងមើលយើងលាងម្ដង S2000 នេះបើយើងតអញ្ចឹងល្អប៉ុណ្ណឹងអាច1ម៉ោងមាន150លីត្រក៏មានអាហ្នឹងបើយើងតាមបានយើងបើកតិចបើកច្រើននេះណែតម្លើងនេះវាមើលឌូមកបើយើងណែច្រូចវាវាល្អដីវាសើមបានបានណែឆ្ងាយបានសពសើមសើមដីចុះពីគឺបើវាបាញ់កម្រិតវាចូល2ម៉ែត្រទៅ1ម៉ែត្រកន្លះក្នុងពីបកគោលវ៉ានមួយមួយរៀបប្រព័ន្ធដោយខ្លួនឯងមិនស្រួលទេយើងអត់មានការចែកទេសមកធ្វើវាមិនល្អដូចខាងក្រុមហ៊ុននិងខាងចែកខាងចែកទេសមកដឹងពីទឹកដីខ្ពស់ទាបអីយើងតប្រព័ន្ធចុះឡើងបានអាហ្នឹងវគ្គមុនមិនថានឹងដីណាខ្ពស់ដីណាទាបទេវាជាតែបើកទៅអាណាខ្ពស់ក៏វាអត់ដល់អាណាទាបវាមកដល់ខាងទាបចឹងវាអត់មានសម្ពាធថាអូវារត់សពទេអានេះវា វាអាចរត់សព បើយើងបើកបានទៅនេះ វាទៅនេះ វាអញ្ចឹងបាន។ ថាឥឡូវយើងខាងនេះវាអាចមើលរកវាស្រឡះភ្នែក ហើយក៏ធូរចិត្តដែលយើងមើលថែទាំវាដែរ។ វាធូរចិត្តអី ដោយសារយើងមើលទៅវាខ្ពស់ អាបកគោលវាខ្ពស់ឯង។ អឺខ្ញុំចង់ដាំផ្ញើបងបងដែលពេលមានចការដូងនៅចិត្តហ្នឹងក៏ដោយ នេះធ្វើដូចដែលបងវណ្ណានេះក៏ល្អដែរ។ បើយើងចំណាយជាដាំដូងជាចការហើយ យើងត្រូវតែឲ្យមានប្រព័ន្ធទឹកហ្នឹងគ្រប់គ្រប់គ្រាន់ហ្នឹង វាល្អហើយ។